បាទសូមគោរពគ្រូជាជំរាបសួរពុកម៉ែបងប្អូនប្រិមិត្តដែលនិយមតាមដានការ live ផ្ទាល់របស់ Page ABC Cambodia ក៏ដូចជា Page លោកគ្រូអាចារ្យ A បាទគណៈពេលនេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងម៉ូតូបាទបាននឹងរថយន្តបាទដែលសៀវប៉ៅទទួលបានហ្នឹងគឺប្រហែលជាម៉ោង6កន្លះអីបាទទទួលបានពីខាងវិទ្យុ ABC កម្ពុជា 107.5 FM បាទប្រិមិត្តពុកម៉ែបងប្អូនគឺទទួលបានហ្នឹងគឺរបួសធ្ងន់បាទពីរនាក់ដោយសាររវាងរវាងប្តីនិងប្រពន្ធហើយយោងតាមប្រភពបងមីតាមនៅកន្លែងកាត់ហើយបានដឹងថាបរោះបើកឡានខាងលើនេះគឺក្នុងស្ថានភាពស្វឹងបានបុកជាមួយនឹងម៉ូតូដែលជាជនរងគ្រោះគឺរបួសធ្ងន់ទាំងពីរនាក់ប្តីប្រពន្ធហ្មងប្រិមិត្តគឺស្លាប់ស្ដុកស្ដឹងតែម្ដងបាទប្រិមិត្តពុកម៉ែហ្នឹងបាននេះគឺម៉ូតូ Dream Song បាទ010បាទសាក់លេខបាទភ្នំពេញបាទ1AW បាទសំទោសបាទ1 AW 2346បាទ0 Dream 010គុតបាទហើយផ្លាក់លេខបាទ1 AW បាទ2346បាទប្រិមិត្តពុកម៉ែបងប្អូនបាទនេះគឺទីតាំងស្ថិតនៅលើបណ្ដោយផ្លូវ60ម៉ែត្រផ្ទាល់តែម្ដងបាទនៅស្ថិតនៅសង្កាត់បាទចាក់រ៉េក្រោមបាទក្រោមឯលើប្រិមិត្តនេះនៅខាងខណ្ឌមានជ័យរាជធានីភ្នំពេញបាទប្រិមិត្តពុកម៉ែបងប្អូនបាទនេះគឺជារថយន្តបាទរថយន្តអត់ស្គាល់ម៉ាកទេបាទហើយអូបាទប្រិមិត្តពុកម៉ែបងប្អូននេះអូរែងរវើអូពណ៌បាទប្រិមិត្តនេះគឺរថយន្តពណ៌បាទសាក់លេខបាទភ្នំពេញបាទ1បាទសំទោសភ្នំពេញ 2U បាទ2717បាទភ្នំពេញ 1U 2717ហើយធ្វើដំណើរបាទទិសដៅអពីជើងទៅត្បូងមកប្រិមិត្តបងប្អូនហើយយើងមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេបាទហើយគោបញ្ជាក់ដែរថាគឺមានបាទជនរងគ្រោះបាទចំនួន2នាក់បាទអប្តីប្រពន្ធតែម្ដងបាទសន្លប់ស្ដុកស្ដឹងតែម្ដងហូតត្បូងហ្នឹងដាក់មកប្រហប់ក្នុងចូលពុតអស់បាទប្រិមិត្តបងប្អូននេះគឺករណីបាទគ្រោះថ្នាក់ចរាចរណ៍បាទឥឡូវយើងឃើញថាមានវត្តមានមកលពូសមត្ថកិច្ចនៅខាងខណ្ឌមានជ័យហីបាទដោយសារតែខាង ABC ក៏បានតាក់ទងទៅខាងសមត្ថកិច្ចដើម្បីធ្វើការបំចុះអវាស់វែងបាទវែកញែកដើម្បីធ្វើការដឹងអំពីខុសត្រូវបាទប្រិមិត្តពុកម៉ាបងនេះគឺបុកខ្ទេចផ្នែកខាងមុខតែម្ដងបាទហើយខាងប្រពន្ធនឹងគឺបាទដឹងខ្លួនទេបាទហើយនេះបាទប្រិមិត្តពុកម៉ែបងយោងតាមប្រភពព័ត៌មាននៅកន្លែងកាត់ហើយបានដឹងថាបរោះខាងលើបើករថយន្ត Ford ដែលមានសាកលេខភ្នំពេញ 2U បាទ2717នឹងគឺក្នុងស្ថានភាពស្វឹងបាទប្រិមិត្តពុកម៉ែបងនេះបាទបាទប្រិមិត្តពុកម៉ែបងសិបៅមានហ៊ានធ្វើការ live ចំជាមួយនឹងជនរងគ្រោះទេដោយសារតែខ្លាចមានបញ្ហាទៅដល់ផេកផងដែរបាទបងមានអត្តសញ្ញាណប័ណ្ណគាត់អីបងអត់ផងអត់ផងនេះបងមានបានឈ្មោះបានអីគាត់អីបាទសួរទៅគេនេះគាត់អូអូប្រិមិត្តបងអូសួរគាត់បានទេបងមើលគាត់ដល់បានបាទប្រិមិត្តពុកម៉ែបងគឺគាត់បងប្អូនមែនបាទប្រិមិត្តពុកម៉ែមកយើងទៅជួបជាមួយនឹងជនរងគ្រោះបងសីសុំសួរមើលជនរងគ្រោះទាំងពីរហ្នឹងគឺមានឈ្មោះអ្វីដែរបងមួយញ៉ាមួយ
ប្តីឈ្មោះញ៉ាប្រពន្ធឈ្មោះធាគាត់ក៏រកខាងនេះគាត់ឃើញអូនជួយស្រួលហៅឡានពេទ្យហៅអីលឿនបាទបាទទេបងខាងវិទ្យុ ABC 107កំពុងតែតតខាងឡានពេទ្យទេបងបាទហើយខំបើលឿននេះមកចង់បាទហ្នឹងឯងចង់កន្លងហោងឯងបើតែខ្ញុំមកដែរបាទអបងអបងសៃសុំសួរមួយមានដឹងថាគាត់ធ្វើដំណើរទិសដៅពីណាទៅណាពីរោងចក្រភេសជ្ជៈរោងចក្រភេសជ្ជៈអញ្ចឹងមានន័យថាធ្វើដំណើរពីខាងត្បូងទៅជើងបាទហើយអូអញ្ចឹងគាត់ចេញពីធ្វើការបងឡោះចាចេញធ្វើការដូចខ្ញុំដែរណាអូតែបងជីមុនទៅមុនគាត់បងណាខ្ញុំមកក្រោយអូបាទបាទប្រិមិត្តពុកម៉ែហ៊ុននេះគឺជាពីសម្ដីរបស់បងប្អូនជនរងគ្រោះបាននឹងថាគាត់បានធ្វើដំណើរបាទចេញពីធ្វើការរោងចក្រប្រភេទជ័យបាទទិសដៅពីត្បូងទៅជើងបាទក៏ជួបអបតហេតុករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូនិងរថយន្តតែម្ដងបាទខ្ញុំឲ្យឡានពេទ្យលឿនទៅមកបាទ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 ចិត្តខ្លះម៉ោងបាត់ហើយបាទប្រិមិត្តពុកម៉ែបងប្អូននេះយើងកំពុងតែរងចាំបាទឡានពេទ្យបងបងមានបានដឹងបងនៅមានបាននៅចិត្តនឹងឯងបងមានបានដឹងហ្នឹងអត់ទេបាទមកដល់ឃើញវាមានបញ្ហាអញ្ចឹងហើយខ្ញុំខាងសន្តិសុខខាងផ្លូវហ្នឹងដែរបាទអញ្ចឹងខ្ញុំជួយហៅកាក់ទៅកងឡានកងឲ្យវារត់ដែរបាទចិត្តកងឡានណាវិញបងហ្នឹងកងឡានទៅខាងនេះទៅខាងហ្នឹងអូយកទៅប៉ុបបាត់ទេបងគាត់បើកបងម្នាក់ឯងទេបងឯងម្នាក់ឯងគាត់ធ្វើទិសដៅពីជើងទៅត្បូងមកទៅត្បូងបាទអូអ្នកពីត្បូងមកវិញតែនេះជឿគាត់ចេញពីណាគាត់បានមកដល់ឡានគាត់មកដល់ខាងនេះវិញមកថាគាត់មកពីជើងវិញមកចំបាននេះខាងគាត់ជប៉ុនគាត់ជិះមកខាងផ្លូវតាមផ្លូវគេហើយបាទបាទគេបាទអូបាទទៅទៅគាត់តាមស្រុកផ្លូវគឺដំណើរទៅអញ្ចឹងអូបាទមកបាទអានេះប្រិមិត្តពុកម៉ែហូនយើងទទួលបាទបងមានបន្ថែមពីខាងសន្តិសុខដែលគាត់នៅចិត្តនឹងតលតែម្ដងជុំវិញហេតុការណ៍ហ្នឹងគឺគាត់អត់បាននឹងថារថយន្តខាងលើបើកបោក្នុងស្ថានភាពសង្វឹងបាទបានវ៉ាចេញក៏បានប៉ះជាមួយម៉ូតូដែលគាត់ធ្វើដំណើរបាទស្របទិសត្រឹមត្រូវរបស់គាត់ហើយបាទឥឡូវហ្នឹងយើងឃើញថាមានវត្តមានឡានពេទ្យហើយបាទប្រិមិត្តពុកម៉ែមុននោះបាទយើងមានវត្តមានលោកពូសមត្ថកិច្ចក៏ដូចជាឡានពេទ្យដើម្បីធ្វើការយកជនរងគ្រោះទាំងពីរទៅខាងមន្ទីរពេទ្យផងដែរអរេបានឡានពេទ្យបានបាទប្រិមិត្តពុកម៉ែបងប្អូនករណីកាត់ហេតុនេះគឺវេលាម៉ោង6ជាងបាទដែលត្រូវនៅថ្ងៃបាទទី4បាក់ខែ3បាទឆ្នាំ2020បាទអ្នកនាងអញ្ចឹងបើជា play ទៀតបាទប្រិមិត្តពុកម៉ែបងប្អូននេះគឺវត្តមានបាឡានពេទ្យក៏បានមកដែរបាទហើយបញ្ជាក់ថាបាទជនបង្កបែបរយន្ត Ford ហ្នឹងក៏បានបាទសមត្ថកិច្ចក៏បានយកទៅខាងអពោះខណ្ឌមានជ័យផ្ទាល់តែម្ដងបាទបាទប្រិមិត្តពុកម៉ែបងប្អូននេះគឺសៀវប៉ៅបានឃើញបាទសភាពជនរងគ្រោះពីអ្នកប្តីប្រពន្ធនេះគឺបានបាក់ជើងទាំងសងខាងតែម្ដងបាទប្តីខាងក៏ប្តីក៏បាក់ជើងបាទហើយប្រពន្ធក៏បាក់ជើងដែរប្រិមិត្តពុកម៉ែបងប្អូននេះគឺដោយសារតែអត់ទៅ
ាត់បានប្រើប្រាស់ខ្សែគប់ជាមួយនឹងគ្រឿងស្រវឹងបាទដោយគិតពីផលបច្ច័យសំបាយបាទអារម្មណ៍ខ្លួនឯងក៏បានបង្កបាទគ្រោះថ្នាក់ទៅដល់អ្នកដតីដែលជាជនបាទ slow boat បាទធ្វើដំណើរបាទស្របទិសគោរពចរាចរណ៍បែរជាទឹកមុខគាត់ជាជនដែលបែរត្រឹមត្រូវបាទធ្វើឲ្យគាត់ខាត់បងទាំងការងារឈឺទាំងកាយបាទហើយមានវិដេសារីរសាបាក់ជើងផងដែរបាទអានេះប្រិមិត្តឃើញស្រាប់ហើយបាទករណីនេះគឺករណីគ្រោះថ្នាក់ចរាចរណ៍សង្ឃឹមថាបងបងដូចជាអ្នកមួយចំនួនដែលកំពុងដែរផឹកស៊ីដោយមិនគិតពីសមត្ថភាពសន្តិសុខគិតពីស្មារតីខ្លួនឯងដែរបង្កបាទគ្រោះថ្នាក់ទៅដល់អ្នកដតីផងដែរបាទនេះបាទឥឡូវនេះយើងខាងផ្លូវហុកសម័យក៏មានផ្លូវតលាយដែរហើយខាងលោកពូសមត្ថកិច្ចកំពុងដែរធ្វើចរាចរណ៍បាទតាមដងផ្លូវក៏មិនបង្កឲ្យមានការកកស្ទះណាដែរបាទបាទប្រិមិត្តពុកម៉ែបងប្អូនបាទសិបៅមិនហ៊ានបាទទៅចិត្តទេដោយសារតែខ្លាចមានបញ្ហាជាមួយនឹងការឡាយនេះផងដែរបាទបាទសូមបញ្ជាក់រថយន្តបាទរថយន្តនេះគឺរថយន្ត Ford បាទប្រិមិត្តគឺពុកម៉ែបងប្អូន Ford បាទ 4WD បាទដែលមានស្លាកលេខបាទ 2U27717 បាទភ្នំពេញ 2U27717 បាទយើងដឹងថាបើកបោដោយបរោះម្នាក់ក្នុងស្ថានភាពស្វឹងអត់ដឹងថាអាយុប្រមាណឯប្រមាណនេះដោយសារតែខាងសមាជិកយកទៅខណ្ឌមានជ័យផងដែរបាទប្រិមិត្តនេះឃើញស្រាប់ហើយបាទគឺរយុន Ford នេះគឺវ៉ាបាទប្រិមិត្តគឺវ៉ានឹងគឺវ៉ាចូលខាងផ្លូវបាទផ្លូវគេខាងមកពីខាងស្នាំនឹងគឺជ្រៅតែម្ដងបាទចង់ផុតចំណៃផ្លូវខាងស្នាំហីបាទនេះអមនឹងថាគាត់បើកបងក្នុងស្ថានភាពបាទធ្លាក់ភ្នែកយ៉ាងណាទេបានមើលផ្លូវបែកជា3ជា4បាទដល់ថ្នាក់ផ្លូវគេគាត់ថាផ្លូវឯងហ្នឹងបាទហើយសិបប៉ាក៏បានជួបជាមួយនឹងបងប្រុសដែលបង្កហេតុដោយសារតែសមត្ថកិច្ចយកទៅបាទបើយកបើដឹងថាគាត់នៅហ្នឹងក៏ចង់សួរគាត់បាទមិនដឹងថាគាត់ហូបបាទជាមួយនឹងគ្រឿងស្រវឹងហ្នឹងអស់ប្រមាណហើយបានដល់ថ្នាក់មើលផ្លូវបៃទៅជា4ជា5ដល់ថ្នាក់មកខាងផ្លូវគេបាទដោយបង្កគ្រោះថ្នាក់ដល់អ្នកដតីបាទនេះប្រិមរបស់បងប្អូនដោយសារតែមានបាទមានអ្នកដែលគាត់បើកបាទសំទុបើកបោដោយក្នុងស្ថានភាពស្រវឹងបាទប្រិមឃើញអូបាទប្រិមគឺខាងបងប្អូនបាទជនរងគ្រោះហ្នឹងគឺកំពុងតែគាត់ទៅហូរយំក្នុងការសោកស្ដាយនៃទស្សនវិជ្ជាមួយនេះប្រិមត្តពងហ្នឹងគឺប្រិមត្តពងហ្នឹងគឺរថយន្តបង្កបាទតិចទីតែម្ដងបាទអមមិនដឹងថាបើកបោក្នុងល្បឿនយ៉ាងណាគេគឺបុកពេញដំភឹងដែរហ្មងបាទបាទប្រិមត្តពងហ្នឹងគឺម៉ូតូបាទជួនរងគោះបាទតិចពីមុខហ្នឹងគឺបាទខូចខាតយ៉ាងតំណំតែម្ដងបាទម៉ូតូត្រីមសុង10ជាមួយនឹងរថយន្ត Ford ផងដែរបាទនេះប្រិមត្តពងគឺដាច់ស្លាកលេខរថយន្តអ
ពេលនេះទឹកជឿទេបងមិនមើលទៅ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 កងឡានគេជិះធ្វើហើយបងទៅដល់មើលមួយទៅយើងនេះ14នេះទៅបែរជិះកងឡានទៅណាទៅណាកុំអាប់ទៅមួយឡានហ្នឹងគេចាំឲ្យយកទៅឡានហ្នឹងទីប្រិមិត្តពុកម៉ែបងប្អូននេះគឺខាងឡានពេទ្យបាទមណ្ឌលសុខភាពចាក់អង្រែបាទប្រិមិត្តពុកម៉ែបងប្អូនទៅពេទ្យហើយទៅពេទ្យហើយឡានណានេះឡានណានេះឡានហូតប្រហែលមួយមើលហើយយកទៅកាម៉ែដែរហើយខ្ញុំដាក់បានត្រាចោខ្ញុំដកទៅដល់ហើយឲ្យជាមួយបាទប្រិមិត្តពុកម៉ែបងប្អូននេះគឺជនរងគ្រោះមាន2នាក់បាទហើយឡានសមុយនឹងគឺដឹកបានតែម្នាក់ទេបាទអូប្រិមិត្តពុកម៉ែបងប្អូននេះគឺទទួលបានព័ត៌មានពីខាងសមត្ថកិច្ចនឹងគឺបានយកបាទជនរងគ្រោះទាំង2នឹងទៅខាងអពេតកាឡូម៉ែតអត់តាមណែម្ដងគូបញ្ជាក់ថាជនរងគ្រោះទាំង2នឹងគឺស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ធ្ងន់ធ្ងរតែម្ដងបាទហើយខាងប្តីនឹងគឺបែកក្បាលហើយក៏ដូចជាបាក់ជើងម្ខាងផងដែរហើយខាងប្រពន្ធក៏បាក់ជើងបាទយើងឃើញស្រាប់ហើយបាទប្រិមិត្តពុកម៉ែបងប្អូននេះគឺដោយសារតែបំពេញបាទនៅអារម្មណ៍បាទសុបាយខ្លួនឯងបាទមិនគិតពីជីវិតអ្នកដតីបាទនៅណាបងបងនៅផ្លូវ60ម៉ែត្របងនៅផ្លូវ60ម៉ែត្រនៅខាងអខានមានជ័យចន្ទរេក្រោមផងដែរបាទបាទប្រិមិត្តពុកម៉ែបងប្អូនសូមបញ្ជាក់ថារថយន្តសាមួយនេះគឺដឹកបានជនរងគ្រោះតែបានតែម្នាក់ទេបាទគាត់ទៅបានហើយនៅតែគាត់នៅទៅចូលហើយចូលរកការនេះចូលរកការនេះហើយជួយឲ្យជាមួយមួយទៀតបងប្អូនបងប្អូនទៅតែក្តីនៅប្រពន្ធនៅដើរផ្លូវមកបាទហើយយើងតែមានបងប្អូនគឺហើយទៅណាទៅការទៅទៅបានជួយបងប្អូនទៅបានឡងទៅបានទៅក្នុងផ្លូវតែម្ដងហើយទីតាមថាគេទៅដល់ត្រូវមានទៅលើអត់ទៅបាទប្រិមិត្តពុកម៉ែបងប្អូនយើងនៅរងចាំបាទជាមួយនឹងរថយន្តបាសេតូយន្តអាសមួយមួយគ្រឿងទៀតដើម្បីធ្វើការដឹកជនរងគ្រោះម្នាក់ទៀតដែលត្រូវជាប្រពន្ធដើម្បីធ្វើការយកទៅពេទ្យដើម្បីសង្គ្រោះបន្ទាន់ផងដែរបាទប្រិមិត្តពុកម៉ែបងប្អូននេះគឺរថយន្តបាទបង្កគឺបែកពងមកបាទហើយនឹងឃើញថាបាទនេះរសារតែបិណ្ឌនឹងយ៉ាងម៉េចយ៉ាងម៉ែទេបាទមានអ្នកស្លាប់ហ៎អត់ទេបងមានអ្នកស្លាប់ទេគាត់តែរបួសធ្ងន់ទាំង2នាក់បងបាក់ជើងទាំងប្តីទាំងប្រពន្ធហ្មងមកហើយអាយុបាទអាយុនៃការនេះគាត់នឹងគឺបបប្តីហើយនឹងប្រពន្ធនឹងអាយុប្រហែលជា30ឆ្នាំក្រាស់បងប្រហែល35ឆ្នាំក្រាស់ហើយនឹង40ឆ្នាំស្ដើងហើយនឹងបាទបាទប្រិមិត្តពុកម៉ែបងប្អូនឡាននេះគឺឡានអម៉ាក់បាម៉ាក់ហ្វតMạc Ford of 4WD បាទហើយស្លាកលេខនេះគឺភ្នំពេញបាទ 2U2717 គឺបុកតិចហ្មងប្រិមិត្តគឺដាច់ស្លាកលេខរប៉ាត់រប៉ាយហើយម៉ូតូ
ខូខានដល់យ៉ាងដំណំតែម្ដងបាទប្រិមិត្តបងសុំសួរតិចបងបងបានដឹងពីហេតុការណ៍នេះច្បាស់លាស់បងខ្ញុំឃើញនេះម៉ូតូគាត់បើកមកនៅឡានបើកមកណែវិញអញ្ចឹងបុកនេះឡើងយើងមកបុកចឹងឡាននេះចង់ឲ្យថាគាត់គេចំណេញខាងផ្លូវគេខាងត្រូវនឹងទុកប្រហែលប្របៃណែព្រោះថាឃើញភាពជាក់ស្ដែងនេះគឺស្ទឹងតែដល់អញ្ចើមផ្លូវគេខាងស្ដាំហីឡាននេះសបង់ពីលើសបង់ឲ្យគាត់រត់គាត់រត់តែគេចាប់បានគាត់បើកបោម្នាក់ឯងមកណោះគាត់បើកបោសបង់អូបាទអានេះប្រិមត្តខ្លួនឯងនឹងបើគាត់ចូលខាងស្ដាំម៉ូតូអូបាទគាត់បាក់ខិតនោះអីទៅម៉ូតូគាត់មកខាងនេះហើយកែមុននេះតែគេបត់បាទអរគុណច្រើនបាទបងនេះពីប្រិមត្តផ្ដល់ព័ត៌មានបន្ថែមបាទគាត់ឃើញហេតុការណ៍ជាក់ស្ដែងតែម្ដងប្រិមត្តគឺលន់សូនៃសម្លេងករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺរន់លំពងទៅតែខាងតែម្ដងប្រិមត្តបងគឺជនរងគ្រោះនឹងក៏បានទៀតចេញពីម៉ូតូនឹងគឺបានបុកជាមួយគប់ជាមួយនឹងឡានហើយក៏បានឡងទៀតមកលើផ្លូវផងដែរបាទហើយជនបង្កក៏បានព្យាយាមចោះបាទរត់គេចខ្លួនក៏ប៉ុន្តែខាងបងប្អូនប្រជាពលរដ្ឋយើងក៏បានធ្វើការចាប់ខ្លួនខាត់ខ្លួននៅកន្លែងកើតហេតុផ្ទាល់តែម្ដងហើយខាងសមត្ថកិច្ចក៏បានធ្វើការយកជនបង្កទៅដាក់ខាងខណ្ឌមានជ័យផងដែរបាទប្រិមិត្តពួកបងប្អូននឹងគឺខាងអពុននឹងគឺមិនសូវជាអីទេបាទបាទឯតាចូលរួមគ្រប់ច្បាប់ចរាចរណ៍ក្នុងនេះហោបាទហើយរកការពេលប្រហែលរបស់យើងគឺប៉ះពាល់ដល់គេឯងដូចជាខ្លួនឯងអ្នកតីដែលតាមដានផ្លូវបាទប្រិមិត្តពុកម៉ែបងនេះគឺករណីគ្រោះថ្នាក់ដាចោបាទនៅខាងលើផ្លូវ60ម៉ែត្របាទបាទប្រិមិត្តពុកម៉ែបងនេះដោយសារតែអង្ងឹតនេះគឺដោយសារតែផ្លូវ60ម៉ែត្រគឺមានបញ្ហាដាច់ភ្លើងបាទដឹងយ៉ាងម៉េចយ៉ាងម៉ាទេដោយសារតែប្រព័ន្ធខាងអគិសនីអត់ដឹងយ៉ាងម៉េចគឺដាច់ភ្លើងដោយសារតែសេប៉ាធ្វើការជីម៉ូតូតាមផ្លូវអំបញ្ញមិញគឺភ្លើងញាក់ញាក់បាទធ្វើឲ្យការបើកបោខាងបងនឹងហើយក៏ដូចជាខាងម៉ូតូគឺពិបាកក្នុងការមើលផ្លូវដោយសារតែភ្លើងនឹងគឺដាច់ភ្លើងញាក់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 អញ្ចឹងទៅដល់ពេលឥឡូវនឹងគឺដាច់អង្ងឹតសូន្យតែម្ដងបាទឃើញភ្លើងមកដុំអញ្ចឹងយ៉ាងម៉េចដែរបាទបាទប្រិមិត្តពុកម៉ែបងនេះគឺឡានបុកជាមួយម៉ូតូបាទហើយគ្រោះថ្នាក់នឹងគឺជន់រងគ្រោះខាងម៉ូតូទេបាទពីអ្នកប្តីប្រពន្ធគឺបាក់ជើងទាំងពីរអ្នកតែម្ដងបាទអានេះគឺដោយសារតែគាត់ចេញមកពីកន្លែងធ្វើការបាទនៅខាងរោងចក្រនៅខាងស្ពានភេជ្រៃបាទក៏ធ្វើដំណើរទៅផ្ទះវិញហ្នឹងក៏ជួបបាតុហេតុគ្រោះថ្នាក់ចរាចរណ៍បាទនៅចំណុចបាផ្លូវ60ម៉ែត្រនេះផ្ទាល់តែម្ដងគឺនៅជិតស្ពាន60ម៉ែត្រឡើងពីខាង stop Mercedes មកខាងបងវិញប្រហែលជា4ទៅ500ម៉ែត្រទេបាទប្រិមិត្តពុកម៉ែបងនេះគឺផ្លូវនេះមិនថាគ្រោះថ្នាក់ញឹកទេដោយសារតែផ្លូវតលាយហើយដោយសារតែការមិនគោរពច្បាប់ចរាចរណ៍នេះឯងដែលមិនបើដែរបង្កឲ្យមានការគ្រោះថ្នាក់នោះតួផ្លូវតលាយយ៉ាងណាផ្លូវស្រួលជិះយ៉ាងណាតួផ្លូវចង្អៀតយ៉ាងណាក៏ដោយដោយសារតែគាត់មិនគោរពច្បាប់ចរាចរណ៍បើស្នាគាត់គោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទ
ប្រេមែនបងប្អូននេះប៉ាអូប្រេមែនបងប្អូនអូចាក់ចាក់ជួយចាក់ជួយចាក់ជួយប៉ាអូប៉ាប្រេមែនបងប្អូននេះប៉ាអមិនដឹងបានមកពីណាទេវិញវិញប៉ាវិញជាជាមួយអ្នកសារព័ត៌មានតែម្ដងប៉ាអូប៉ាប្រេមែនបងប្អូននេះអូអូប៉ាប្រេមែនបងប្អូនគឺវិញវិញខ្ញុំតែម្ដងប៉ាអូខ្ញុំនៅគៀកនឹងមកអូពងម៉ែបងប្អូនអើយអូបាននេះគឺវិសតែម្ដងបាទអូមិនដឹងជាយ៉ាងណាយ៉ាងណីទេបាទអូគាត់អូជីលឿនខ្មាញ់តែម្ដងបាទអូដល់កតែម្ដងបាទអូអូប្រេមិត្តពងម៉ែបងប្អូនអូសៀវប៉ាមិញប៊ីតែម្ដងបាទអូនេះសំនាងសំនាងរបស់សៀវប៉ាឯងបាទអូមិនដឹងអាគាត់មកពីខាងណាខាងណីទេបាទបងឡានមិនទៅណាទេឡានមិនទៅណាទេបោះគួរទៅណាអូនៅឡានធ្លាក់ទៅដល់បាត់ឡានបាទអព្រៃមិត្តពុកម៉ែបងប្អូននេះបាទឡានជន់បង្កបាទករណីមុននេះគឺបាទអូព្រៃមិត្តពុកម៉ែបងប្អូនក៏បុកខ្ទាតដូចកំប៉ងបជាតែម្ដងបាទឡាននេះមិញអព្រៃមិត្តពុកម៉ែបងប្អូនគឺឡាននេះគឺនៅលើផ្លូវ60ម៉ែទេបាទឡានលួចស៊ីអស៊ីសន្តោឡានអាម៉ាក់ស៊ីវីក៏បានអបុកពេញទំហឹងខ្ទាតធ្លាក់មកខាងចិញ្ចើមផ្លូវនេះបាទអព្រៃមិត្តឃើញហើយរូបភាពជាក់ស្ដែងនៅក្នុងការ live របស់ផេក ABC Cambodia បាទឃើញហើយបាទសៀវប៉ៅក៏បានប្រចាំងចំតែម្ដងអំពីករណីគ្រោះថ្នាក់ចរាចរណ៍ចុងក្រោយដែលបង្កដោយឡានបាទ CRV បាទដែលពាក់សារលេខបាទភ្នំពេញបាទ 2M1547 បាទភ្នំពេញ 2M1547 បាទអព្រៃមិត្តពុកម៉ែបងមិនទៅតាមទេបាទអបងជន់មកកមិនទៅណាទេបងបាទព្រមរងឯនេះគឺខ្ញុំអត់ដឹងហាគាត់បញ្ហាអីទេបាទគាត់បើកមកឡើងលឿនខ្មាញ់តែម្ដងបាទអូនេះព្រមរងម៉ែបងគឺបើកបោះដោយបាទដោយអ៊ំប្រុសម្នាក់អត់ដឹងថាយ៉ាងម៉េចយ៉ាងម៉ែទេបាទណាពាំងហើយភឿនបើកឡានទៅអូខ្ញុំមិនសល់តែកន្លះចាហ៊ាននេះពូបាទតិចហ្មងអូបាទព្រៃមិត្តពុកម៉ែបងទាំងអស់គ្នាបងបាទចេះបុកមីញញោមមិញបាទទៀតហ្នឹងបងខ្ញុំមិញមកថាបើថាចំមិញដល់ចប់បាត់ឯងបាទព្រៃមិត្តពុកម៉ែបងនេះសួរបាទអំប្រុសបាទអូនេះព្រៃមិត្តពុកម៉ែបងនេះគឺឡានបានឡានដែលជន់បង្កបាទករណីមុនហ្នឹងគឺអបបានខ្ទាតប៉ើងបាទហើយសំនាងល្អដែលមិនបង្កឲ្យមានជន់រងគ្រោះអបបានថែមទៀតបាទដោយសារតែជុំវិញកន្លែងកើតហេតុករណីមុនហ្នឹងគឺមានបាទសមត្ថកិច្ចផងបាទអ្នកសារព័ត៌មានផងបាទជន់រងគ្រោះផងបងប្អូនប្រជាពលរដ្ឋផងកំពុងតែធ្វើការឡាយក៏ដូចជាធ្វើការមើលជាមួយនឹងករណីគ្រោះថ្នាក់ចរាចរណ៍នេះបាទហើយក៏បានឡានបាទម៉ាក់ CRV នេះក៏បានបើកមកយ៉ាងលឿនតែម្ដងប្រិមិត្តបងប្អូនដោយមិនមើលពីចំណាងផ្លាក៏ដូចជាការដាក់តម្រុយបាទនៃករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើទេបាទក៏បានមកបុកពេញទំហឹងដែរម្ដងបាទហើយនេះសំណាងល្អរបស់ខ្ញុំបាទសៀវប៉ាដែរសារតែសៀវប៉ាមិញគឺនៅគៀកនឹងតែម្ដងបាទប្រិមិត្តអាចមើលបាទវីដេអូសៀវប៉ានឹងបិទការងាយប្រិមិត្តនឹងអាចមើលវីដេអូក្រោយហ្នឹងឯងបាទគឺនៅគៀកសៀវប៉ាតែម្ដងបាទអូនេះប្រិមិត្តបងប្អូនអមិញនឹងគឺបើសិនណាចំសៀវប៉ាមិននឹងជាយ៉ាងណាយ៉ាងណីទេបាទអូបាទហើយគួរបញ្ជាក់ថាបាទជនបង្កករណីចុងក្រោយនេះគឺបាទអាយុគាត់គឺច្រើនណាស់បាទប្រិមិត្តគាត់គឺគាត់ប្រហែលជាមកពីបុណ្យបាទបើកបោដែរអំប្រុសម្នាក់ហើយជាមួយនឹងអំស្រីយើងទៅសួរជាមួយនឹងអំប្រុស
អ៊ំសុំសួរមួយមើលអ៊ំមិញមានបានឃើញចំណាងខ្លះគេដែរអ៊ំអត់បានឃើញទេកូនអ៊ំឃើញតែម៉ូតូឃើញតែម៉ូតូបាទអ៊ំឃើញម៉ូតូដល់ជន់ជន់អត់ជន់ចុះអ៊ំមើលពីចម្ងាយមកឃើញមនុស្សជុំជុំដែរអ៊ំអត់មានបន្ថយក្រាអ៊ំបាទដល់វាក់ម៉ូតូមកហើយបាទហើយអ៊ំអត់មានឃើញមនុស្សអីពេញផ្លូវអ៊ំមិញប៊ីខ្ញុំអ៊ំណាអូពួកយើងបីនាក់ចូលអន្តឹមគ្នានេះប្រិមិត្តពួកម៉ែអូនអ្នកសាព័ត៌មានកំពុងដើរនៅពេញផ្លូវបាទប៊ីបាយប្រិមិត្តឃើញស្រាប់អីបាទអាការឡាយមិញគឺរថយន្តរថយន្តនោះបាទរថយន្តម៉ាក Ford នោះគឺអត់នៅកណ្ដាលផ្លូវទេបាទប្រិមិត្តពួកម៉ែបងគឺបានខ្ជិតប៉ើងទៅធ្លាក់ទៅត្រោយមកខាងតែម្ដងបាទអូប្រិមិត្តពួកម៉ែនេះគឺឲ្យដឹងយ៉ាងម៉េចទេបាទគាត់ថាគាត់មើលឃើញបាទគាត់ឃើញតែម៉ូតូតែគាត់នៅប្រឹងជន់គេបាទហើយនេះឃើញស្រាប់ហើយបាទអូបាទប្រិមិត្តពួកម៉ែបងគឺហេតុការជាក់ស្ដែងតែម្ដងបាទបាទប្រិមិត្តពួកម៉ែបងនេះគឺករណីបាទពីរជាប់គ្នាតែម្ដងបាទករណីមុនខាងអតមតកិច្ចក៏ដូចជាខាងឡានពេទ្យមិនទាន់នឹងយកជនរងគ្រោះម្នាក់ទៀតទៅកាន់មន្ទីរពេទ្យផងស្រាប់តែរថយន្តបាទមួយគ្រឿងទៀតបាទបើកបោក្នុងស្ថានភាពលឿនបាទបានបុកជាមួយនឹងម៉ូតូបាទជនរងគ្រោះក៏ដូចជាឡានបង្កហេតុដែលសិបារៀបរាប់ខាងលើនេះមិញគឺប៉ើងបាទទៀតធ្លាក់ចូលនៅខាងបង់មួយខាងនោះបាទបាទប្រិមិត្តរកម៉ែនេះគឺខ្ទៀតនឹងគឺមួយវាយនឹងគឺ20ទៅ30 40ម៉ែត្របាទអូក៏មិនគេបាទប្រិមិត្តពុកម៉ែបងនេះគឺគាត់ដាក់បុកភ្លាមនឹងគឺសិបារឡានបង្កហេតុករណីមុននឹងរត់ឃើញបាទដល់ពេលមកឃើញនោះនៅឃើញនៅក្នុងគុំស្មៅបាទអូហូយបាទប្រិមិត្តពុកម៉ែបងបាទអត់ដឹងថាយ៉ាងម៉េចយ៉ាងម៉ែទេអត់ដឹងថាយ៉ាងម៉េចទេទៅជួបប្រទេសណាប្រិមិត្តពុកម៉ែបងបាទករណីច្រើនចាំទៅជួបប្រទេសករណីមួយនឹងបាទអូដល់កហ្មងសាំចុយអឺដល់បាទប្រិមិត្តពុកម៉ែបងនេះគឺករណីបាទបាទនេះគឺឡានបាទ CRV នឹងគឺសញ្ញាហ្នឹងខ្ទេចតែម្ដងបាទរថយន្ត CRV នឹងបុកនេះរថយន្ត CRV ដែលតិចផ្នែកខាងក្រោមបាទកោះបាទប្រិមិត្តពួកម៉ែបងគឺជាមួយនឹងម៉ូតូបាទម៉ូតូបាទនេះគឺអូម៉ូតូប៉ូលីសទៀតបាទសង្ឃឹមមិញប្រិមិត្តពួកម៉ែបងនេះគឺម៉ូតូប៉ូលីសតែគាត់មកធ្វើការចោះវាស់វែងបាទចោះវាស់វែងករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើបាទហើយស្រាប់តែរថយន្ត CRV នេះអាមិនដឹងបើកបោក្នុងស្ថានភាពបែបណាបាទគឺមកបុកពេញទំភឹងតែម្ដងបាទហើយមិនថាបាទជាមួយនេះម៉ូតូស្គូពីផងបាទនេះសិតតែម៉ូតូបាទសមត្ថកិច្ចប្រិមិត្តពួកឯងបងនេះបាទនេះបាទប្រិមិត្តពួកឯងបងនេះម៉ូតូបាទស្គូពីបាទផ្លាក់លេខភ្នំពេញមួយ GV 6358បាទមួយ GV 6358បាទប្រិមិត្តពួកឯងបងគឺបាទពេញទំភឹងតែម្ដងបាទរូបភាពបាទចាក់ស្ដែងមកវីដេអូឡាយគឺចាក់ស្ដែងតែម្ដងបាទអូដល់កបាទបាទប្រិមិត្តពួកឯងនេះគឺម៉ូតូម៉ូតូករណីមុននឹងបាទសមត្ថកិច្ចនឹងគឺមិនទាន់បាទធ្វើការវាស់វែងក៏ដូចជាលើករថយន្តបង្កហេតុហើយនឹងម៉ូតូជន់រងគ្រោះអត់ដាក់នៅគៀងផ្លូវទេដោយសារតែកំពុងតែរងចាំឡានពេទ្យបាទឥឡូវនឹងឃើញវត្តមានឡានពេទ្យមកយកជន់រងគ្រោះអីបាទបាទបុកនឹងគឺបុកអូសបាទអូសបាទបាទប្រិមិត្តពួកឯងគឺឡានគឺខ្លាំងតែម្ដងនេះប្រិមិត្តឃើញបាទឡានភ្លើងភ្លេបភ្លេបមិនឃើញ
មុននឹងគឺនៅកណ្ដាលផ្លូវនេះឥឡូវនឹងគឺទៀតទៅដល់គុំស្មៅបាទឲ្យជូណាឲ្យធ្លាក់បឹងផងបាទហើយអសិបាយក៏បានឲ្យសួរខាងអ៊ំប្រុសអ៊ំប្រុសថាគាត់មើលឃើញចំណាំងផ្លាក់បាទនេះបាទគឺឡានអមមានទីពេទ្យបាទបឹងឯកអមមានជ័យមកធ្វើការយកជនរងគ្រោះបាទដើម្បីយកទៅកាន់មន្ទីរពេទ្យខាងមន្ទីរពេទ្យកាលម៉ែតបាទបាទប្រិមិត្តបងប្អូននេះបាទប្រិមិត្តបងប្អូនគឺនេះគឺចំណាងដែលខាងបងប្អូនវិជាពលរដ្ឋដាក់នេះគឺថងបាទអោដាក់ថងដើម្បីធ្វើការឲ្យអ្នកបើកបរនឹងបានមកទៀតបាទអូលឿនណាអូមកកណ្ដាលផ្លូវទៀតមកមួយទៀតបងអាយបងអាយអាយបងអាយទៅណាបងបងអាយទៅណោអាយទៅណោអូមែនចឹងចឹងព្រៃមិត្តគឺមកលឿនខ្មាញ់ដែរមកអត់ឃើញឡានពេទ្យឃើញអីនេះបាទបងអាយអាយទៅណាបងអូដល់កបាទព្រៃមិត្តឃើញឃើញស្រាប់ហើយបាទឲ្យចំណាងផ្លាក់នេះគឺអត់នៅឆ្ងាយពីករណីនឹងគឺប្រហែលជា30ទៅ40ម៉ែត្រហើយអត់ដឹងថាអ៊ំប្រុសគាត់យ៉ាងម៉េចបើកជាមួយនឹងអ៊ំស្រីម្នាក់អាយុនឹងគឺច្រើនដែរហីបាទអត់ដឹងថាគាត់មកពីកម្មវិធីបុណ្យឬក៏កម្មវិធីអីទេបាទបើកក្នុងស្ថានភាពបាទល្បឿនលឿនតែម្ដងបាទបុកពេញមិនទាំងបាទប្រិមិត្តនេះដោយសារតែបញ្ហាដោយសារតែអភ្លើងបាននៅខាងផ្លូវស្មែនក៏បានដាច់ផងដែរអញ្ចឹងមានការអង្ងិនតិចបាទអើសញ្ញោទាំងនោះបាទនេះប្រិមិត្តនោះគឺអូដល់កបាទបាទនៅផ្លូវ60ម៉ែត្របងនៅផ្លូវ60ម៉ែត្របាទសេប៉ាមិនអាចបង្ហាញមុខជនរងគ្រោះបានទេបាទប្រិមិត្តបងប្អូនបងដោយសារតែជនមានការបាក់ជើងហើយនឹងមុខនឹងគឺប្រឡេប្រឡាក់ឈាមអញ្ចឹងមិនអាចធ្វើការថតចំឈាមជនរងគ្រោះបានទេដោយសារតែខ្លាចបញ្ហាជាមួយនឹងផេកដោយសារតែយើងថតជាប់ឈាមទៅគឺនឹងខាងផេកប្លុកវីដេអូហ្នឹងឯងបាទអញ្ចឹងអសេប៉ាមិនអាចធ្វើការថតឲ្យឃើញមុខបាទជនរងគ្រោះទេបាទគាត់តែដឹងថាជនរងគ្រោះខាងលើហ្នឹងប្តីឈ្មោះអញ្ញាបាទប្រពន្ធហ្នឹងគឺឈ្មោះភៀបាទឯគាត់ធ្វើដំណើរលើផ្លូវ60ម៉ែត្រហ្នឹងបាទពីត្បូងទៅជើងបាទទៅជើងបាទសេប៉ាសុំបាទអបបាទសេប៉ាសុំរាយការណ៍ករណីគ្រោះថ្នាក់ខាងលើនេះម្ដងទៀតបាទទទួលបានព័ត៌មានបន្ថែមពីខាងបងប្អូនប្រជាពលរដ្ឋក៏ដូចជាសន្តិសុខដែលគាត់នៅចិត្តនឹងគាត់បានដឹងថាគាត់បានឃើញករណីគ្រោះថ្នាក់ចរាចរណ៍នេះបុរសខាងលើដែលបើកឡានបាទ Ford Ford Mac បាទសំទោ Ford Mac 4DW បាទពណ៌ខ្មៅដែលមានសារលេខភ្នំពេញ 2U2717 នេះក្នុងស្ថានភាពលឿនបាទហើយស្រវឹងក៏បានវ៉ាចែងជាមួយនឹងរថយន្តដទៃទៀតក៏បានបុកជាមួយនឹងម៉ូតូជនរងគ្រោះពីអ្នកប្តីប្រពន្ធខាងលើនេះបាទហើយដល់ពេលករណីនេះគឺបានកើតឡើងដោយសារប្រពន្ធបានបាក់ជើងរបួសធ្ងន់និងប្តីក៏បានបាក់ជើងបាទរងចាំឡានពេទ្យក៏ដូចជាសមាជិកក៏បានមកគ្រប់គ្រាន់ឡានពេទ្យក៏នៅខ្វះយកជាមួយនឹងជនរងគ្រោះម្នាក់ទៀតដោយសារតែឡានពេទ្យដឹកអស់ហ្នឹងក៏រងចាំការវាស់វែងពីសមាជិកកំពុងតែធ្វើការវាស់វែងណាបាទរថយន្តខាងលើម៉ាក CRV អំបញ្ញមិញហ្នឹងគឺបានជីបាទពីត្បូងមកបាទទិសដៅទៅជើងហ្នឹងគឺទៅខាង stop mass
បានបើក្នុងល្បឿនលឿនតែម្ដងប្រិមត្តគឺបានបុកជាមួយនឹងម៉ូតូរបស់ជនរងគ្រោះហើយក៏ដូចជាឡានរបស់ជនបង្កក្នុងក៏បានខ្ទាតប៉ើងបាទប្រិមត្តគឺនោះប៉ើងទៅខាងធ្លាក់ផ្លូវនោះប្រហែលជា30 40ម៉ែត្របាទហើយម៉ូតូជនរងគ្រោះក៏ខ្ទេចបន្ថែមទៀតបាទហើយមិនបណ្ដាឲ្យគ្រោះអ្នកចរាចរបាទសំទោសក៏មិនដាឲ្យមានជនរងគ្រោះទេបាទគឺមានការខូចខាតទាំងម៉ូតូសមត្ថកិច្ចអកោជាម៉ូតូរបស់បងប្អូនប្រជាពលរដ្ឋកំពុងតែចតនៅកណ្ដាលផ្លូវនោះផងដែរបាទនេះអូមកទៀតហើយបាទអូលឿនខ្មាញ់បាទអូដល់កប្រិមត្តហ្នឹងគឺខ្ញុំអត់ដឹងថាយ៉ាងម៉េចដែរវៃនឹងវៃនឹងគាត់មើលឃើញបើកមកលឿនលឿនខ្មាញ់បាទអូមិនចឹងបាទមិនចឹងមនុស្សជុំមកកណ្ដាលប្រិមត្តបងប្អូនឃើញស្រាប់ហើយបាទមិនឡានម៉ូតូបើកលឿនលឿនមែនបាទបាទសូមបន្ថែមបាទរថយន្តខាងលើក៏បានមកបុកជាមួយនឹងរថយន្តបង្កនឹងម៉ូតូជនរងគ្រោះនឹងប៉ើងបាទហើយរត់ចៃជើងគ្នាទាំងអ្នកសាព័ត៌មានបាទទាំងសមត្ថកិច្ចបងប្អូនជាពលរដ្ឋផងដែរបាទអូដល់កបងអើយមិនចង់ចឹងក៏បានអូដល់នេះបាទបុកផាំងទៅបាទររថយន្តដែលបង្កករណីមុនរត់ឃើញបាទតែឃើញនៅគុំស្មៅបាទបាទឥឡូវយើងឃើញថាលពូសមត្ថកិច្ចបាទកំពុងតែធ្វើការបាទយកចំណាំងផ្លាកដាក់ឲ្យធំឲ្យងាយស្រួលមើលបាទបាទនេះបុកអរប៉ាត់អបាយតែម្ដងបាទឆ្ងាញ់ផងអាករណីចុងក្រោយនេះគឺបើកលឿនបាទប្រិមត្តរបស់ម៉ែនេះឃើញស្រាប់ហើយបាទនៅគៀកខ្លួនសើប៉ាវតែម្ដងបាទបាទបងរសារតែថ្ងៃហ្នឹងមិននឹងជាបញ្ហាទេគឺភ្លើងហុកសម័យគឺបានដាច់ភ្លើងបាទជីមកមិញគឺញាក់ឥឡូវគឺដាច់អង្ឹតសូនតែម្ដងអាប្រិមរុអាមើលយើងទៅមើលបាទឡានបាទបង្កដំបងកណីគាត់អាចណាចោដំបងគេបាទនេះគឺខ្ទាតប៉ើងតែម្ដងបាទសមត្ថកិច្ចមិនទាន់ធ្វើការវាស់វែងផងបាទគឺខ្ទាតធ្លាក់មកដល់ពីអ្នកផ្ទៃធ្លាក់មកដល់ស្មៅតែម្ដងបាទខ្ទាតប៉ើងបាទបាទប្រិមត្តមកវិញគឺនេះអូដល់កងឡានប្រព័ន្ធណាឲ្យបើកបុកបាទប្រិមត្តឃើញមិនដឹងជាល្បឿនហ្នឹងគឺលឿនតែម្ដងបាទបុកហ្នឹងគឺបំផើងរថយន្តមួយគ្រឿងហ្នឹងទៀតប្រហែលជា30 40ម៉ែត្រតែការយ៉ាឡៃចរាចរណ៍ទៅខាងណាបាទដាច់ខ្លះណែដាក់លេខទៀតណែបាទប្រិមត្តគឺបាទនេះស្ដែងតែម្ដងបាទបាទនេះប្រិមិត្តពុកម៉ែមើលនេះគឺជារថយន្តបង្កហេតុករណីដំបូងបាទក្រោយនេះបាក់លេខក្រោយមកទៀតមកទៀតចេញអស់មិញបាទប្រិមិត្តពុកម៉ែមើលនេះបាទមកចឹងអូអត់កើតទេបាទបីមានបានអាកណីបុកតគ្នាទៅនៅបាទ
គេមានទទួលបានកណៃបន្ថែមអាពេលសមត្ថកិច្ចផងធ្វើការឲ្យឡាន CRV របស់បុកថែមហ៎ទៅបានហើយចុះអានេះឡាន CRV ឡាន CRV បុកអាឡានអាកណៃខ្លួនណាមិញបើកលឿនមកបុកមកបុកមកអាប្រេមរោឲ្យគឺលឿនណាស់ចុះអូអូរត់ចៃជើងនេះបាទអូអាប្រេមរោគឺយ៉ាងមិនយ៉ាងម៉ានេះបាទបាទម៉ាហ្នឹងបាយទេយកបាទអត់ដឹងយ៉ាងម៉េចបាទគឺបើកលឿនតែម្ដងបាទនេះអូញ៉ាំបណ្ណាហ្ឡូអាកណីអាកណីមិញឯងបុកបុកគ្នាឲ្យឡាស៊ីវីមួយមកបុកថែមហ៎បាទឯកណីមិញឯកណីមិញហ៎បាទហើយគឺករៃកូនណាក់ចរាចរមុននឹងរវាងឡាន Ford ពណ៌ខ្មៅហើយបុកជាមួយម៉ូតូមានជនរងគ្រោះ2នាក់បាក់ជើងហ្នឹងកំពុងតែសមត្ថកិច្ចកំពុងតែធ្វើការវាស់វែងក៏ដូចជាយកជនរងគ្រោះទៅកាន់មន្ទីរពេទ្យក៏មានរថយន្ត CRV មួយគ្រឿងទៀតហ្នឹងគឺបានមកបុកបំផាំងជាមួយនឹងឡានបង្កហេតុនឹងម៉ូតូជនរងគ្រោះហ្នឹងបានមកករណីទៀតបាទបាទបុកហ្នឹងប្រហែលជា10នាទីហ្នឹងគឺសមត្ថកិច្ចក៏ដូចជាអ្នកសារព័ត៌មានគឺរត់ចែកជើងគ្នាតែម្ដងអត់មានអ្នករបួសអត់មានអ្នករបួសឯងគាត់តែឡានបាក់ឡានអាឡានបង្កហេតុហ្នឹងធ្លាក់ចូលក្នុងព្រៃហើយហ្នឹងឡានបង្កហេតុក្រោយហ្នឹងគឺនៅកណ្ដាលផ្លូវហើយហ្នឹងម៉ូតូសមត្ថកិច្ច២គ្រឿងគឺបានខ្ទេចខ្ទីអស់គាត់វ័យគាត់ប្រហែលជាចំណេះហើយ60អីហើយវិញតែយាយគាត់ដឹងមកពីណាគាត់ថាជាមកពីកម្មវិធីប៉ុនដឹងហើយដឹងបាទឥឡូវនេះគឺមានវត្តមានសមត្ថកិច្ចហើយសូមផ្ដាំផ្ញើទៅដល់បងប្អូនជាពលរដ្ឋដែលគាត់ធ្វើបណ្ដោយផ្លូវ60ម៉ែត្រហ្នឹងមេត្តាបងអង្គដែលថាតែភ្លើងដាច់ដល់ពេលអញ្ចឹងវាងឹតណាដល់ពេលអញ្ចឹងគាត់ធ្វើដំណើរទៅគឺគាត់បើកលឿនលឿនអញ្ចឹងគាត់នៅពេលដែលមកដល់ឡាយកាត់ហែតហ្នឹងគឺចេះតែលឿនលឿនណាចាំផ្លិតបាទប្រិមិត្តពុកម៉ែបងប្អូននេះគឺសាកលេខឡាន CRV ហ្នឹងគឺសាកលេខបាទភ្នំពេញបាទ2W1547បាទអានេះប្រិមិត្តហ្នឹងគឺឡានសមត្ថកិច្ចបានអត់បានសន្ទោម៉ូតូសមត្ថកិច្ចហ្នឹងគឺបុកទឹកទីបាទនេះប្រិមិត្តពុកម៉ែមិនគឺឡានបង្កហេតុនៃករណីចុងក្រោយនេះមិញបាទបាទប្រិមិត្តពុកម៉ែមិននេះគឺអើឃើញស្រាប់ហើយបាទរត់ចៃជើងគ្នាតែម្ដងបាទទាំងសមត្ថកិច្ចទាំងអ្នកសាព័ត៌មានទាំងបងប្អូនប្រជាពលរដ្ឋកំពុងតែមើលបាទករណីនេះបាទឥឡូវគឺសមត្ថកិច្ចកំពុងតែដាក់ផ្លាកចំណាងផ្លាកបន្ថយល្បឿនក៏ដូចជាធ្វើចរដើម្បីឲ្យឡានបងប្អូនប្រជាពលរដ្ឋនឹងក៏ដូចជាអ្នកដែលកំពុងតែធ្វើចរាចរលើដងផ្លូវផ្លូវនេះមានការបន្ថយល្បឿន
បាទក៏សូមអធិស្ឋានអភ័យទោសរាល់កំហុសកុសកងអឺពាក្យបីដែលសឺប៉ែធ្វើការអធិប្បាយនេះគឺអមិញគឺអត់ទាស់ប្រែមកគឺអឡាំងសកតែម្ដងបាទបាទនេះប្រែមរៃគឺនេះដោយសារតែគេបាទអពងម៉ែបងឃើញស្រាប់ឯនេះករណីនេះគឺដោយសារតែគេដោយសារតែការមិនប្រុងប្រយ័ត្នបាទការមិនប្រុងប្រយ័ត្នការមិនគោរពច្បាប់ចរាចរណ៍បាទឃើញស្រាប់ហើយបាទអ្នកខ្លះគាត់គឺគាត់គោរពណាស់បាទគាត់គោរពច្បាប់ចរាចរណ៍ណាស់តែអ្នកដែលគាត់មិនគោរពហ្នឹងគឺបានមកបុកគាត់នេះឃើញស្រាប់ហើយបាទប្រិមិត្តពុកម៉ែបងប្អូនបាទមិនអញ្ចឹងមួយថ្ងៃមួយថ្ងៃគឺករណីគួរថ្នាក់ចរាចរណ៍ហ្នឹងគឺប្រមាណករណីបាទយន្តការអីគេបាទអ្នកខ្លាំងគឺគាត់ប្រយ័ត្នណាស់តែអ្នកដែលគាត់មិនប្រយ័ត្ននោះដោយការសប្បាយរបស់គាត់នេះបាទប្រិមិត្តពុកម៉ែបងប្អូននេះបាទប្រិមិត្តពុកម៉ែបងប្អូនគឺ60ម៉ែត្រនៅខាងនេះបាទនៅខាងសង្កាត់ចន្ទរេចន្ទរេក្រោមបាទនៅខាងខណ្ឌមានជ័យរាជធានីភ្នំពេញហើយអាសិបប៉ែក៏សូមទោសបាទចំពោះប្រិមិត្តពុកម៉ែបងប្អូនខមមិនសួរទីតាំងក៏ដូចជាសួរមូលហេតុផងដោយសារតែអាសិបប៉ែអធិប្បាយមុននឹងទៅវាហួសទៅអញ្ចឹងអាសិបប៉ែក៏ធ្វើការអធិប្បាយនឹងគឺកើតអញ្ចឹងណាបាទប្រិមិត្តពុកម៉ែបងប្អូនបាទហើយប្រិមិត្តពុកម៉ែបងប្អូននឹងរង់ចាំបាទការទស្សនាការឡាយសិបៅជាប់នេះក៏អាចទស្សនាមើលពីក្រោយទៀតបាទអំពីករណីគុសនារាចរនេះផងដែរហើយមើលពីដើមហេតុនៃជនបង្កបាទចុងក្រោយនេះគឺទស្សនភាពនៃការបុកទម្លុះរថយន្តបង្កហេតុករណីមុនគឺយ៉ាងណាយ៉ាងណីបាទឃើញស្ដាប់ហើយបាទគឺបាយផ្កាភ្លើងពេញតែម្ដងបងនៅចំណុចស្ពាន60ម៉ែត្របាទនៅខាងបងបាទស្តុក Mercedes ហ្នឹងប្រហែលជា4ទៅ500ម៉ែត្របាទគឺនៅគល់ស្ពានតែម្ដងបាទបាទប្រិមត្តគឺបុកទៀតហ្មងមានណាហ៊ុនទេឡានហ្នឹងបុកទៅណាជិះទៅមកប្លោះហ្នឹងហ្មងនេះមកប្លោះហ្នឹងមានត្រូវណាតែទៀតតែចង់ផាល់ដៃ10ម៉ែត្រ20ម៉ែត្រហើយបាទមានកន្លែងកើតហេតុដល់រថយន្តមកគ្រឿងវាបុកបាទពីក្រោយតែខ្ញុំធ្វើរឿងមក10ឆ្នាំមកតែលើកទី1ឯងសាមញ្ញខ្ញុំឃើញតែជួបផ្ទះរឿងចឹងប្រិមិត្តពុកម៉ែបងប្អូនសំបីសមត្ថកិច្ចហ្នឹងគាត់ថាគាត់ធ្វើការ10ឆ្នាំជាងធ្វើរឿង10ឆ្នាំជាងហើយអានេះជាលើកទី1ហើយប្រិមិត្តពុកម៉ែហ្នឹងអសិបាក៏មិនដែរឃើញអពងមានផ្សេងផ្សេងក៏មិនដែរឃើញដែរបាទហើយនេះសំណាងល្អបាទប្រិមិត្តពុកម៉ែគឺម៉ូតូវ៉ាន់នេះមកជួនេះបាទក៏ដូចជាខាងអ្នកមើលមកជួនហ្នឹងបាទឈរមើលឡើងព្រមព្រៀតសំណាងល្អដែលឡើងខ្ទៀតហ្នឹងគឺមិនប៉ះបើប៉ះហ្នឹងគឺមិនដឹងយ៉ាងម៉េចយ៉ាងម៉ាទេបាទហើយនេះដល់ថ្នាក់សមត្ថកិច្ចហ្នឹងក៏ហួសចិត្តដែរបាទករណីអពីពួនគ្នាមកបុកពីក្រោយទៀតនេះបាទឃើញស្រាប់ហើយបាទប្រិមិត្តពុកម៉ែបងប្អូននេះសិបប៉ៅក៏សូមបញ្ចប់ការឡាយតែត្រឹមហ្នឹងហើយបាទរងចាំសរុបព័ត៌មានបន្ថែមក៏ដូចជាបន្ថែមនៃករណីផ្សេងផ្សេងទៀតនៅក្នុង Apex ABC Cambodia ផងដែរហើយក៏អរគុណទៅដល់អ្នកដែលកំពុងតែចូលមើលការ live ផ្ទាល់របស់ Page ABC Cambodia នេះផងដែរហើយអរគុណទៅដល់អ្នកដែលនិយមតាមដានការ live ផ្ទាល់ Page
ផេកដែលសេប៉ាកំពុងឡាយក៏ដូចជាអផេកលោកគ្រូអាចារ្យអេបាននឹងប្រិមិត្តដែលកំពុងតែតាមដានស្ដាប់ជាមួយមួយនឹង VCHU ABC កម្ពុជា 107.5 FM ផងដែរបាទវត្តមានខ្ញុំបាទសេប៉ាធ្វើការអធិប្បាយបើមានបញ្ហាលឺលួខ្វះខាតពាក្យសម្ដីរ៉ាអ៊ូលដល់ការណាមួយក៏សូមអខន្តិអភ័យទោសមកកាន់សេប៉ាហើយសេប៉ាសូមបញ្ជាក់ការឡាយប៉ុណ្្នឹងហើយបាទសូមអរគុណសូមជម្រាបលាបាទ